បងប្អូននេះជាគំរូគុជចង្គៀងលើរថយន្ត Morning 012ឥឡូវយើងមានជើងចាប់តម្រូវដល់ពេលយើងជើងប្រឡងនេះយើងមានន័យថាបើសិនជាលឹបជ្រុលយើងអាចសេរីខិតមកមុខបានអញ្ចឹងជើងនេះយើងសេរីបានគ្រប់ទំហំទាំងអស់បើសិនជាចង់ឲ្យលឹបចង់ឲ្យមកមុខមកក្រោយអីយើងអាចសេរីបានណាដោយសារយើងមានខ្ចៅចាប់តម្រូវហើយជើងក៏យើងចាប់បានមុំដែរអត់ដូចពីមុនយើងចាប់ទៅយើងបាញ់កាវបាញ់អីណាឥឡូវយើងមានជើងចាប់តម្រូវទាំងអស់ហើយជើងដាក់មកត្រូវត្រូវមកសេរីឆ្វេងស្ដាំលើក្រោមគឺបានទាំងអស់គឺពលឺចេញមកត្រង់ស្រួល ឥឡូវជាងជាងដាក់អីក៏លឿនដែរមិនដូចពីមុនណាដាក់ពីមុនប្រហែលជាចូលអាចមិនមកក៏ចូល3ម៉ោងដែរឥឡូវលឿនប្រហែលជា1ម៉ោងកន្លះអីហើយទាំងសម្អាតកាវទាំងយើងសម្អាតកាវជុំវិញជាគៀងទាំងអស់កាវចាស់គឺយើងសម្អាតចេញទាំងអស់អត់មានស្ដាយថាដាក់ចូលវិញទេណាអត់ទេមើលគឺស្អាតទាំងអស់ហើយភ្លីជាគៀងក៏ពោះយើងនៅបានស្អាតដែរវាដាក់មកបានត្រង់ល្អប្រចាំសេរីច្រើនណាសេរីតិចតួចតិចតួចសេរីតែខ្ពស់ទៀតតិចតួចយើងចាប់ចូលយកហ្មង OK ហើយនេះជា brand អឺឈ្មោះនៅតូបរបស់យើងតូចរបស់យើង brand នេះច្បាស់ OK brand ហ្នឹងសួរចំណាំមានន័យថាយកមកបើសិនជាខូចអីដោះដូរដោះដូរហ្មង OK បងប្អូនដែលមានតម្រូវការអាចតំណត្រងមកបានអរគុណច្រើន។